បាទសូមគោរពជម្រាបសួរមិត្តភ័ក្តិដែលនៅក្នុងបណ្ដាញសង្គម YouTube ជាថ្មីថ្ងៃនេះយើងវិលមកជួបគ្នាទៀតហើយជាមួយនឹងការរកលុយតាម App Baycon បាទដោយយើងចូលចោះឈ្មោះចូលឲ្យទៅរបៀបចោះឈ្មោះក្នុងការបង្កើត Account Baycon ដើម្បីរកលុយជាមួយ App ខ្មែរយើងមួយនេះខ្ញុំបានបង្រៀននៅក្នុងវីដេអូទី1ហើយបងប្អូនអាចចូលទៅមើលក្នុង profile របស់ខ្ញុំវីដេអូខ្ញុំនឹងដាក់ link នៅខាងក្រោម description ដើម្បីធ្វើការចោះឈ្មោះយកលេខកូដដើម្បីបំពេញឲ្យខ្លាចជា account ពេញសិទ្ធក្នុងការរកលុយជាមួយ Baycon បងប្អូនអាចចូលមើលទស្សនាបានហើយនេះជាវីដេអូទី2ដើម្បីបង្ហាញពីរបៀបរកលុយយ៉ាងម៉េចក្នុងការផុសវីដេអូមើលវីដេអូបានលុយយ៉ាងម៉េចហើយយើងអាចចូលក្នុងក្រុមជាច្រើនដើម្បីយើងធ្វើការ share វីដេអូឲ្យបាន view កាន់តែច្រើនដើម្បីរកលុយអញ្ចឹងណាបងប្អូនអញ្ចឹងដើម្បីចូលមេរៀនបងប្អូនសូមជួយចុច subscribe នៅ channel របស់ខ្ញុំផងជួយចុច subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗនិងការបង្ហាញថ្មីបន្តទៀតបាទហើយនេះជា account របស់ខ្ញុំសម្រាប់បងប្អូនដែលចូលបានចុះឈ្មោះហើយលេងជាមួយកម្មវិធី Baycon ហើយវាស្រៀងតែ Facebook ទេហើយបងប្អូនត្រូវធ្វើការព្យាយាម add friend ឲ្យបានច្រើនកាលណាបងប្អូនមាន friend ចាប់ពី 1000 នាក់បានយើងមើលវីដេអូទៅឡើងលុយលឿនជួនកាលបើយើងវា friend យើងក្រោម 1000 នាក់អញ្ចឹងជួនកាលមើលទៅវាបានពេលខ្លះក៏វាអត់អញ្ចឹងទៅណាហើយសម្រាប់វីដេអូបងប្អូនត្រូវធ្វើការផុស 4-5 វីដេអូឬក៏10វីដេអូក្នុងមួយថ្ងៃអញ្ចឹងទៅអានេះជា account របស់ខ្ញុំហើយខ្ញុំនឹងបង្ហាញខាងការមើលវីដេអូជាមួយយើងមើលcònជាមើលការសាកដំបូងទេឥឡូវយើងធ្វើការចូលមើលវានឹងលោតវិជ្ជកម្មអានេះវិជ្ជកម្មគេបែប book page របស់គេអញ្ចឹងបងប្អូនអញ្ចឹងយើងរងចាំសញ្ញាខ្វែងតិចទៅដើម្បីទទួលបានលុយដល់ពេលដែលវាចប់វិជ្ជកម្មហ្នឹងមានលុងកត់ខ្វែងនៅកន្លែងនេះគេដាក់ sponsor អញ្ចឹងយើងរងចាំតែសិនបាទកាលណាវិជ្ជកម្មកាន់តែយូរយើងកាន់តែបានលុយយើងច្រើនប៉ុន្តែវិជ្ជកម្មណាវាឆាប់ចេញខ្វែងមកយើងទទួលបានឆាប់ឥឡូវចេញសញ្ញាខ្វែងហើយបងប្អូនចុចខ្វែងយកទៅវានឹងលោតលុយនៅនេះបាន 9000 អញ្ចឹងបងប្អូនបាទហើយយើងចុចយើងទៅវាលោតលុយនឹងមកទៀតហើយយើងរងចាំអញ្ចឹងទៅយើងមើលវីដេអូខ្លួនឯងផុសហើយមើល share វីដេអូឲ្យបានច្រើនទៅក្នុងក្រុមក្នុងអីចឹងទៅអូខេបាទហើយបន្ទាប់មកយើងចុចខ្វែងណាបងប្អូនយ៉ាសំទោសនេះឡែកខ្វែងនេះយើងចុចខ្វែងជាងមកយើងនឹងទទួលបានលុយតទៀតហើយអញ្ចឹងថ្ងៃហ្នឹងខ្ញុំនឹងបង្ហាញរបៀបផុសវីដេអូយ៉ាងម៉េចជូនបងប្អូនទស្សនាបងប្អូនអត់ពិបាកទេបងប្អូនគ្រាន់តែចូលទៅក្នុងកម្មវិធី YouTube របស់យើងក្នុងកម្មវិធី YouTube មកបាទហើយបងប្អូនរើសវីដេអូណាមួយរបស់យើងក៏បានវីដេអូរបស់អ្នកដទៃក៏បានដែរធ្វើការរើសវីដេអូណាដែលបងប្អូនចង់បង្ហោះអញ្ចឹងណាឧទាហរណ៍ថាខ្ញុំបង្ហោះវីដេអូមួយនេះចុះបាទវីដេអូក្នុង YouTube វីដេអូណាក៏បានដែរមិនចាំវីដេអូខ្លួនឯងបងប្អូនបានមើលហើយបងប្អូនធ្វើការចុច share កន្លែង link នេះមកបាទបន្ទាប់មកបងប្អូនធ្វើការ copy ទៅក្នុងការផុសវីដេអូពិបាកទេគ្រាន់តែ copy វាមកហើយយើងត្រឡប់ទៅ App Baycon យើងវិញបាទបន្ទាប់មកបងប្អូនចុចកន្លែងនេះដើម្បីធ្វើការផុសវីដេអូបងប្អូនត្រូវមើលឲ្យតន់កុំឲ្យមានការខុសឆ្គងកុំឲ្យយើងផុសទៅកុំឲ្យថាផុសហើយមិនអត់បានឡើងលុយអញ្ចឹងបងប្អូនគាត់ចុចកន្លែងហ្នឹងមកបន្ទាប់មកបងប្អូនត្រូវចុចកន្លែង YouTube នេះបន្ទាប់មកបងប្អូនត្រូវតែដាក់ចុចកន្លែងនេះជាប់ដើម្បី pass link បន្ទាប់មកយើងចុចសញ្ញា pass បាទបន្ទាប់មកចុច set តបមកបងប្អូនកុំភ្លេចដាច់ខាតគឺកន្លែងបើកដុល្លារនេះកាលណាវីដេអូយើងអត់បើកដុល្លារហ្នឹងយើងមិនអាចរកលុយជាមួយវាបានទេយើងចុចទៅវាមានលុយពាណិជ្ជកម្មអីទេបាទហើយបងប្អូនអាចសេអ្វីនៅក្នុងនេះក៏បានដែរសេអ្វីសេទៅប៉ុន្តែបើយើងអត់ត្រូវការសេយើងផុសយកតែម្ដងផ្លឹបបាទអូខេឥឡូវយើងធ្វើការផុសរួចរាល់ហើយសម្រាប់វីដេអូនេះគឺផុសហើយបងប្អូនអញ្ចឹងយើងចង់ដឹងថាវាមើលទៅបានលុយមិនបានលុយយើងគ្រាន់តែចុចលើវាទៅខ្ញុំធ្វើការចុចលើវីដេអូហ្នឹងតែម្ដងបាទឥឡូវវាលោតពាណិជ្ជកម្មហើយនេះជាពាណិជ្ជកម្មដែលគេ book page គេដែរបាទអញ្ចឹងយើងរងចាំកន្លែងនេះចុចសញ្ញាខ្វែងចុចខ្វែងមកយើងនឹងទទួលបានប្រហែលសេនដែរបាទក្នុងការមើលប៉ុន្តែនេះសម្រាប់ account ដែល upgrade ហើយក៏សម្រាប់ account បងប្អូនធម្មតាក៏បានលុយដែរគាត់ថាវាអាចតិចជាងនឹងតិចតួចបាទអញ្ចឹងសញ្ញាខ្វែងយើងចុចខ្វែងអញ្ចឹងមកអូខេយើងបាន 18000 កាក់ដែរបាទហ្នឹងគ្រាន់ថាជាការបង្ហាញឲ្យរបៀបមើលវីដេអូនិងការផុសវីដេអូឲ្យបានលុយជំហានទី2ហើយឥឡូវខ្ញុំចូលក្នុង account របស់យើងខ្ញុំនឹងធ្វើការបង្រៀនបងប្អូនវា share ចូលក្នុងក្រុមអីចឹងដើម្បីទទួលបាន view ច្រើនអញ្ចឹងណាអញ្ចឹង account នេះគឺវីដេអូដែលយើងបង្ហោះមិញឥឡូវយើងធ្វើការ share វាទៅ
នេះហើយយើងចុចកន្លែងនេះដើម្បី share ចូលក្នុងក្រុមនេះជា page like របស់ខ្ញុំមាន 6000 like ដែរទេដល់ពេលដែលយើង upgrade account គឺនឹង free page 6000 like ឲ្យយើងតែម្ដងបាទចុច like ក្រុមនេះមកឡើងហ្នឹងកន្លែងក្រុមតបមកបងប្អូនអាចធ្វើការ share ចូលក្នុងក្រុមអញ្ចឹងទៅហើយក្រុមអស់ហ្នឹងបងប្អូនទៅតែចូលទៅណាយើងទៅនេះអង្គុយចូលក្រុមគ្នាបានច្រើនអញ្ចឹងទៅដើម្បីយើង share វីដេអូចូលអញ្ចឹងបងប្អូនបាទតបមកយើងចុច share អញ្ចឹងទៅដូចជាយើង share ចូលក្រុម Facebook អញ្ចឹងវាមិនខុសគ្នាប្រហែលទេហើយអញ្ចឹងបងប្អូនគ្រាន់តែធ្វើការតាមការណែនាំរបស់ខ្ញុំអញ្ចឹងទៅបងប្អូននឹងទទួលបានការរកលុយតាមរយៈ MMO ហ្នឹងគេហៅរយៈទី1គឺ MMO រកលុយតាមការផុស Facebook ផុស YouTube ផុសវីដេអូពី YouTube ចូលនឹង Baycon ដើម្បីទទួលបានលុយមើលវីដេអូហើយនេះជាក្រុមបងប្អូនចង់ចូលក្រុមផ្សេងអញ្ចឹងណាអូនចូលជាន់មកនេះដោយសារខ្ញុំចូលក្រុមគេបានច្រើនហើយអញ្ចឹងចុច search មកដូចថាយើងចង់ចូលក្រុមអីយើងគាត់ថាឧទាហរណ៍ណាចូលមានអក្សរ T អញ្ចឹងមកមានណាគេមានក្រុមនឹងតាក់ទងអក្សរ T នេះក្រុមច្រើនបងប្អូនអាចចុចជាន់អញ្ចឹងទៅយើងចុចជាន់អញ្ចឹងទៅបាទចូលក្រុមគេច្រើនដើម្បីយើងអាច share វីដេអូចូលអញ្ចឹងណាបងប្អូនបាទចាអញ្ចឹងតែនឹងគ្រាន់តែការបង្ហាញបងប្អូនតែប៉ុណ្្នឹងសម្រាប់វីដេអូទី2ក្នុងការបង្ហោះវីដេអូរកលុយជាមួយ Baycon និងការមើលវីដេអូរកលុយជាមួយ Baycon គឺមានតែប៉ុណ្្នឹងជូនបងប្អូនចាំជួបគ្នាវីដេអូក្រោយទៀតក្នុងការរកលុយឲ្យបានលឿនជាមួយនឹង Baycon តាមរបៀបណាខ្ញុំនឹងបង្ហាញឲ្យបងប្អូននៅវីដេអូក្រោយបាទសូមអរគុណសូមគោរពលា